សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិនៃទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានកីឡាជាតិក្រុមបាល់ទះអង្គុយកម្ពុជាលុតកូរ៉េខាងត្បូង 3-1 ក្នុងជំនួបមិត្តភាពក្រុមបាល់ទះអង្គុយជនពិការជម្រើសជាតិកម្ពុជាបានធ្វើឲ្យក្រុមបាល់ទះអង្គុយជនពិការមកពីសាធារណរដ្ឋកូរ៉េមានការភ្ញាក់ផ្អើលខ្លាំងដោយយកឈ្នះក្រុមភៀវនេះដោយលទ្ធផល 3-1 ក្នុងជំនួបមិត្តភាពអន្តរជាតិដែលរៀបចំដោយគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជានៅមជ្ឈមណ្ឌលជាតិនៃជនពិការកាលពីចុងសប្តាហ៍កន្លងទៅលោកយីវិស្នាអគ្គលេខាធិការគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជាបានឲ្យដឹងថាការប្រកួតមិត្តភាពអន្តរជាតិជាមួយក្រុមបាល់ទះអង្គុយសាធារណរដ្ឋកូរ៉េនេះគឺជាការពង្រឹងសមត្ថភាពនៅបច្ចេកទេសរបស់ក្រុមបាល់ទះអង្គុយជនពិការជម្រើសជាតិកម្ពុជាសម្រាប់ត្រៀមចូលរួមប្រកួតក្នុងព្រឹត្តិការណ៍អន្តរជាតិនានាជាពិសេសគឺជាការត្រៀមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2019នៅប្រទេសហ្វីលីពីននាពេលខាងមុខលើពីនេះក៏ជាការពង្រឹងនិងរឹតចំណងមិត្តភាពសាមគ្គីភាពរវាងប្រទេសកម្ពុជានិងសាធារណរដ្ឋកូរ៉េផងដែរតាមរយៈការប្រកួតនេះសហព័ន្ធបាល់ទះអង្គុយជនពិការកម្ពុជាបានសម្លឹងឃើញការរីកចម្រើនរបស់ក្រុមជនពិការកម្ពុជាស្របពេលគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជាបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះធនធានកីឡាករបាល់ទះជនពិការកម្ពុជាបច្ចុប្បន្នដែលមានសមត្ថភាពអាចចូលរួមប្រកួតព្រឹត្តិការណ៍អន្តរជាតិផ្លូវការផ្សេងៗបានដែរមិនតែប៉ុណ្ណោះគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជាក៏មានគម្រោងរៀបចំឲ្យមានការប្រកួតមិត្តភាពអន្តរជាតិបែបនេះកាន់តែច្រើនផងដែរនេះបើតាមការបញ្ជាក់របស់លោកយីវាសនាសូមបញ្ជាក់ផងដែរថាក្នុងចំនួនមិត្តភាពរវាងក្រុមបាល់ទះអង្គុយកម្ពុជានិងក្រុមបាល់ទះអង្គុយកូរ៉េខាងត្បូងគឺរៀបចំឡើងដោយគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជា